បាទបងប្អូនអានេះម្សេះម្សេះបាទតួ95បាទហើយកម្ពស់វា65ម៉ែត្រពួកនេះល្អប្រើបងប្អូនណាទឹកច្រើនមែនទែនបងប្អូនអាចយកទៅប្រើបានស្រួលបងប្អូនអាចបូមបង្ហូរដាក់ស្រែដាក់អីក្នុងលក្ខខណ្ឌនីវ៉ូរាក់ល្មមណាហើយថ្ងៃនេះយើងរៀបពីរឈុតបងប្អូនណាបាទដើមឆ្នាំថ្មីមួយនេះគឺភ្ញៀវទៅកំពង់ឆ្នាំងហើយមួយនេះទៅប៊ូស្រាបងប្អូនណាបាទដែលខ្ញុំថតបង្ហាញបងប្អូនមុនណាបាទហើយអាម៉ូទ័របូមទឹកនេះទៅកំពង់ឆ្នាំងនេះប្រើសូឡាតែ3សន្លឹកទេបងប្អូន550វ៉ាត់ណាតែ8តែ3សន្លឹកទេប្រើបានហើយបាទហើយទឹកខ្លាំងទៀតបាទអឺតួវាធំបងប្អូនណាបាទតួធំហើយនេះកម្ពស់ខ្ញុំសរសេរនៅនេះដើម្បីស្រួលមើលបាទ750វ៉ាត់កម្ពស់65ម៉ែត្រតួ95បាទហើយភ្លើងវាចូលអាចដល់185បាទអានេះចូលបានបុលខ្ពស់ដែរបាទបាន4សន្លឹកណាបាទប៉ុន្តែយកទៅដាក់3បានហើយបងប្អូនណាដោយសារវ៉ាត់វ៉ាត់ផសូឡាធំដែរអញ្ចឹងយើងប្រើតែ3បានហើយបាទនេះបាទផ្ទាំងវាគឺយើងរៀបហើយចាំ pass up គេមកយកបាទដែលឡែកឈុតមួយនេះទៅខាងប៊ូស្រាបងប្អូនណាប៊ូស្រាបាទពុករៀបចំដែរបាទតិចទៀតយកទៅដាក់ឡានណាOK បងប្អូនមានតម្រូវការអីតាក់ទងមក Ketech Solar មកបាទយើងមានរៀបចំជូនបងប្អូនតាមតម្រូវការណាបងប្អូនណាបាទដូចធំអីបាទដូចប៉ុណ្ណាក៏បានធំប៉ុណ្ណាក៏បានដែរបាទទឹកបូមទឹកនិងប្រើភ្លើងបាទហើយ accessory យើងមានច្រើនបងប្អូនអាចត្រូវការគ្រឿងបំលាស់អីបាទនេះបាទដូចជានេះវិញ controller បាទ750វ៉ាត់ណាបាទនេះបងប្អូនបាទហើយអានេះយើងមានលក់ជា controller បាទ controller បងប្អូនខូចដុំ auto ទិញអានេះដាក់ផ្លឹបបាទអែមបាទឃើញទេមានតែប៉ុណ្្នឹងទេបងប្អូនត្រូវការតាក់ទងមកបាទនេះម្សេះតួ95កម្ពស់ទឹកបានដល់65ម៉ែត្របាទសម្រាប់បូមបង្ហូរដាក់ស្រែដាក់អីបាទហើយខ្សែយើង free ឲ្យគាត់បាទ30ម៉ែត្របាទគាត់យកទៅដាក់រាក់ទេគាត់ដាក់តែ20ម៉ែត្រជាងឯងហើយយើងកប់ក្បាលកោះក្បាលអីចឹងទៅពេលគាត់ទៅឡើងនេះគាត់បើកទៅគម្របនេះមកហើយខាងនេះបញ្ចូលសូឡាទៅនេះសូឡាគេគេមាន disruptor គេគេមានបោកដកអីបញ្ចូលតែប៉ុណ្្នឹងទៅហើយអាមួយនេះម៉ាស់ដីវាយទៅដីផុតទៅOK ប្រើបានហើយ OK អរគុណច្រើន។